យើងមានមណ្ឌលកុមារកំព្រាតំបូលខៀវខៀវនោះដែលខ្ញុំជិះមកតាមផ្លូវឃើញក្បែរវត្តមានរោគចាក់ទេមណ្ឌលកុមារកំព្រាអូចិញ្ចឹមក្មេង123នាក់មានប្រុសមានស្រីមានម៉ែ10នាក់មើលថែហើយយកឡានលោកទៅជួយបង្រៀនកុំព្យូទ័រផងហើយថ្ងៃសៅរ៍ទៅបង្រៀនធរលោកចែកធរបដាប្រាប់ព្រោះយើងទៅតែបើកដែរមណ្ឌលកុមារកំព្រានេះយើងទៅតែបើកមិនតាន់បានឆ្លងមកទេប៉ុន្តែបានបើកឲ្យនៅបន្តបន្តហ្នឹងបានជិត1ឆ្នាំអូនៅជាភាសាអង្គធំមិនតាន់ហើយរួចរាល់ទេនៅពុទ្ធគយាចិត្តដីតំណាងប្រទេសឥណ្ឌាយើងរួចរាល់មានកុដិមានសាលាបាលីព្រះវិហារហើយនៅសួនច្បារសួនច្បារហើយនឹងសមិទ្ធផលផ្សេងផ្សេងទៀតយើងបានច្រើនដែរនិយាយទៅនៅតែព្រះអង្គធំឯងដែលយើងប្រើពេលយូរហើយចំណាយអស់ច្រើនតែបីដែលយើងចំណាយរាល់ថ្ងៃគឺជាហាន់ប្រសំអឺប្រចាំថ្ងៃយើងមិនអាចអត់បានទេជាហាន់អឺពលលោកច្រើនហើយអឺជាង200អង្គ179អឺតែម៉ោងម៉ោងនេះម៉ោងថ្ងៃនេះថ្ងៃសៅរ៍អាទិត្យ2ថ្ងៃនេះលោកសម្រាប់រៀនតែជារឿងស្ងាត់តិចបើធម្មតាម៉ោង2លោកចូលរៀនឬក៏ម៉ោងឆាន់ណាយានយោមកពេលឆាន់ឃើញប្រសងច្រើនឡើងប្រាក់មុនឡើងទទួលទាំងហាន់សบายដែរឃើញប្រសងច្រើនតែអឺមានវិរិយចិត្តណាពេលប្រសងមកឲ្យលហំមើលតែយើងមានកម្មវិធីសិក្សារៀនសូត្របានជាមានប្រសងច្រើនហ្នឹងគឺដោយសារមានការបើកសាលាបាលីសាលាធម្មវិន័យនិងចំណេះដឹងទូទៅយកមកប្រហែលដល់ហើយបាត់យើងទៅតែជែកអញ្ចឹងជែកពីខាងណាមកអោបើអូតើយូរណាស់នេះស៊ីសុផុនយើងនេះបានទៅអាមេរិកទៅរត់ដែរខ្ញុំខេនតាគីអោគាត់នៅឡង់វិចមកអត់ដែលបានទៅ Kentucky ទៅ The Long Beach អឺគឺជាមានវត្តខ្មែរមួយដែរយក Kentucky ចេញទៅវិញខាងយកអូមកបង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 គ្រប់មុខណា40000គ្រប់មុខចូលសាធុសាធុ
ចន្ទធីបងបានអញ្ជើញចាប់បេចផលក្នុងកិច្ចការទ្រទ្រង់វិស័យពុទ្ធសាសនានៅវត្តសាសនាក្តាខ្ចាស់ញោមមានប្រសាទថាចូលគ្រប់មុខស្ដាប់តែព្រះអង្គចាត់ចែងទៅខាងនេះក៏បានអញ្ចឹងអាចចាត់ចែងខាងកសាងព្រះអង្គធំខ្លះទៅទ្រទ្រង់ចង្ហាន់ប្រសងខ្លះទៅសូមញោមម្ចាស់សទ្ធាមានសេចក្តីជ្រះថ្លាអនុមោទនាបុណ្យឲ្យបានគ្រប់គ្រប់គ្នានិងសូមឲ្យបានជាបច្ច័យនៃការរំពត់ចាត់ទុកនៅពេលដល់ក្រោយកំងនេះកុំបីឃ្លៀងឃ្លាតខ្លាចជាប្រការៈដតីឡើយបើជីវិតមិនតាន់ត្រាស់ដឹងមេផលតារាណាទេនៅកន្ទូលទៅទៀតនៅក្នុងវិលវត្តសង្សារសូមញោមការជាតាណាជួបសប្បុរសគ្រប់គ្រប់ជាតិសូមបានស្ដាប់ធម៌របស់សប្បុរសគ្រប់គ្រប់ជាតិសូមជាប់នៅសារគ្រប់ជាតិសូមមានសទ្ធាជឿកម្មផលគ្រប់ជាតិពីបំផុតសូមឲ្យបានរួចផុតចាក់ទុកគោគឺបានសម្រេចនៅព្រះទិពានកបីឃ្លៀងឃ្លាតខ្លាយជាប្រការៈដតីឡាយសូមអនុមោទនីភាវេទោសាភិមង្គលំមង្គលចម្ពោះចូលមានដល់អ្នករខណ្ឌសពទេវតាសូមទេវតាទាំងអស់បីបាច់ថែរក្សានៅអ្នកសពពុទ្ធានុភាវេនៈដោយអនុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសពធម្មានុភាវេនៈដោយអនុភាពនៃព្រះធម៌ទាំងពួងសព្វសង្ឃានុភាវេនៈដោយអនុភាពនៃព្រះសង្ឃទាំងពួងសទាសោថៃភេវន្តតេសុស្រីទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាលសពវេលីនិសាធុសាធុអិសុមម្ចាស់ទានដើម្បីបានទិញមេផលសលផលបុណ្យជូនទៅដល់ពុទ្ធការីជនមានមេត្តាបៃតាជាដើមសូមជូនកុសលចំពោះទៅដល់មាតាបិតាគុណគ្រូឧបជាយាចារ្យគុណញាតការ7តន្តានជីដូនជីតារស់នៅក្តីណាលោកម្ចាស់ចៃឋានសូមជូនមេផលកុសលកតកាសូមសុខសិនសាដល់ឋានផុតទុក្ខទេវៈកន្ធាណពេតយំសាពេលោកំយេសតាជីវន្តរហរហេតុកាមនុញ្ញាងពុចនាងសាពេលបានទុមិមិចេតសាទេសូមអនុមោទនីអនុមោទនីបុណ្យ